បាទសូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូននៅក្នុងស្រុកនិងក្រៅស្រុកបាទថ្ងៃនេះខ្ញុំសូមចេញវីដេអូបាទហើយសូមចេញវីដេអូនេះខ្ញុំចង់និយាយពីថាថ្នាំឱសថបុរាណខ្មែរយើងណាឈឺកាពះពុកម៉ែបងប្អូនណាបាទអត់មានអីច្រើនទេពុកម៉ែបងប្អូនតែ4មុខទេបាទហើយខ្ញុំថ្នាំនេះគឺខ្ញុំសាកល្បងខ្លួនឯងហើយនឹងឪពុករបស់ខ្ញុំក៏គាត់ហូបហើយអ្នកផ្សេងដែលខ្ញុំធ្លាប់ប្រាប់ឲ្យហូបថ្នាំនេះគឺជា20នាក់100នាក់គឺគាត់ជាទាំងអស់ហើយបាទហើយគាត់មកមានទាំងគាត់ហូបជាហើយមានទាំងគាត់មកអរគុណខ្ញុំដល់ផ្ទះទៀតបាទគាត់ជូនលុយជូនកាក់តែខ្ញុំអត់យកទេបាទហើយអ្វីដែលខ្ញុំនិយាយបាទសិតតែរឿងពិតណាពុកម៉ែបងប្អូនបាទបើពុកម៉ែបងប្អូនឈឺកាពះដូចខ្ញុំនិយាយហ្នឹងបាទសូមពុកម៉ែបងប្អូនធ្វើតាមខ្ញុំសម្រាប់ពុកម៉ែបងប្អូននៅទីក្រុងភ្នំពេញបងប្អូនអាចទៅទិញនៅអូអាស័យបាទអូអាស័យកន្លែងជ្រូកខ្វៃខាងជើងផ្សារអូអាស័យបាទសម្រាប់បងប្អូននៅតាមខេត្តស្រុកស្រែចំការគឺគាត់ស្គាល់ហើយថ្នាំប្រភេទអស់ហ្នឹងគឺគាត់ស្គាល់ច្បាស់បាទនៅព្រៃភ្នំបានមានបាទហើយសម្រាប់នៅភ្នំពេញនេះគឺនៅអូស័យនេះគឺសម្បូរមែនទែនបាទសម្បូរបាទអញ្ចឹងបងប្អូនកត់តាមខ្ញុំទៅបាទទី1ស្កែស្រែងបាទទី2ព្រះភ្នៅព្រៃបាទទី3សម្បកស្មៀបាទទី4វល់ខ្លែងពណ៌បាទបាទចាំឲ្យច្បាស់ណាពុកម៉ែបងប្អូនបាទទី1ស្កែស្រែងបាទទី2ព្រះភ្នៅព្រៃបាទទី3សម្បកស្មៀទី4វល់ខ្លែងពណ៌បាទបងប្អូនទៅសេហើយទៅអូអាស័យទៅហុចទៅកន្លែងហាងថ្នាំហ្នឹងស្នើសុំគេទិញ20000សូមឲ្យគេខ្ចប់20000អញ្ចឹងណាពុកម៉ែបងប្អូនបាទបងពុកម៉ែបងប្អូនឈឺកាពះអ្វីដូចខ្ញុំនិយាយនេះគឺបងប្អូនហូបតែ3ថ្ងៃទៅ4ថ្ងៃទេបងប្អូននឹងដឹងលទ្ធផលបាទតែបងប្អូនជឿបាទបងប្អូនជឿបងប្អូនអាចកត់ទុកទៅហើយទៅទិញតាមខ្ញុំមកហូបអត់មានប៉ះពាល់អីទេបងប្អូនបាទអត់ប៉ះពាល់គឺអត់មានប៉ះពាល់អីទេសិតតែឱសថបុរាណខ្មែរទាំងអស់បាទកាពះពោះវៀនបាទកាពះពោះវៀននេះធ្វើឲ្យយើងសម្រាប់ណាត់លក់ហូបបាយបានបាទឈឺក្បាលអាសាឈឺក្បាលអាសាបាត់ជើងមើរៈបាទចុកអួលក្នុងកាពះចុកក្នុងពោះហ្នឹងគឺកាពះពោះវៀនយើងរយដៃរយជើងបាទវាមិនដាល់កាពះតែចាប់ផ្ដើមឈឺទៅយើងរយដៃរយជើងឈឺក្បាលគិតច្រើនដេកមិនលក់បាទហ្នឹងហើយពុកម៉ែបងប្អូនអានេះមុខសញ្ញាគឺកាពះហ្នឹងហើយបាទចឹងបងប្អូនហូបតាមខ្ញុំទៅបើបងប្អូនឈឺខ្លាំងហូបយ៉ាងយូរតែមួយអាទិត្យទេបាទបងប្អូននឹងដឹងលទ្ធផលភ្លាមបាទបើបងប្អូនជឿបងប្អូនកត់ទៅបើបងប្អូនជឿបងប្អូនអាចអូសវីដេអូខ្ញុំចោលបានបាទអត់មានប៉ះពាល់អីទេបងប្អូនហើយអត់អស់លុយអស់កាក់ទេបាទនេះខ្ញុំជួយដល់បងប្អូនយើងបាទខ្ញុំអត់មានគិតលុយគិតកាក់អីទាំងអស់តែបើមករកខ្ញុំឲ្យធ្វើខ្ញុំគិតមួយឆ្នាំ$50បាទខ្ញុំឲ្យហូបតែ2ឆ្នាំទេបាទតែបើបងប្អូនហូបមិនជា2ឆ្នាំនេះខ្ញុំអត់គិតលុយទេបាទខ្ញុំអត់យកលុយទេខ្ញុំសុខចិត្តចំណាយលុយខ្លួនឯងតែបើបងប្អូនធូរខ្ញុំឲ្យហូបថែមទៀតតែខ្ញុំគិត$50បាទណាពុកម៉ែបងប្អូនបាទអ្វីដែលខ្ញុំនិយាយសិតតែរឿងពិតបាទបើបងប្អូនជឿបងប្អូនអាចកត់ទុកទៅហើយទៅទិញទៅបាទហើយបើហូបជាហើយកុំភ្លេចឆាតចូល comment ខ្ញុំនឹងប្រាប់វិធីមួយទៀតបាទវិធីមួយទៀតបាទសូមអរគុណពុកម៉ែបងប្អូនបាទ